Hello everyone, how are you? Okay, so welcome to my YouTube channel, Sakao, and Facebook. Okay, so today I want to talk about the sound A again, the third A again. Yeah. So if you want to learn English from the beginner level, please go to YouTube and then type Sakao. Yeah, and then please hit subscribe my channel, or you can follow or time down my Facebook. My Facebook is also Sakao. បាទជំរាបសួរពុកម៉ែបងប្អូនគ្នាបាទសួស្តីបងប្អូនសិស្សានុសិស្សដែលរៀនពីបឋមសិក្សារហូតដល់វិទ្យាល័យបាទនៅសម្រាប់បងប្អូនដែលចង់រៀនភាសាអង់គ្លេសដំបូងបាទសូមតាមដានជាមួយ YouTube របស់ខ្ញុំឈ្មោះថាសិតកែវឬក៏បងប្អូនអាចតាមដានជាមួយនឹង Facebook របស់ខ្ញុំឈ្មោះថាសិតកែវផងដែរបាទហ្នឹងហើយគេអញ្ចឹងថ្ងៃនេះយើងបន្តនិយាយគ្នាតទៅនឹងសំឡេងអក្សរ A ទេបងប្អូនបាទអញ្ចឹងសំឡេងអក្សរ A ថ្ងៃនេះខ្ញុំនឹងលើកយកសំឡេងទី5បាទសំឡេងទី5គឺសំឡេងណាបងប្អូនសំឡេងណាបាទចឹងលើចាប់ដើមបាទចឹង letter A របស់យើងបាទ sound ទី5សំឡេងទី5របស់ខ្ញុំគឺសំឡេងទី5របស់អក្សរ A ខ្ញុំយកសំឡេងមកនិយាយបាទ sound បាទសំឡេងបាទប្រៀបធៀបមកខ្មែរយើងអញ្ចឹងបងប្អូនអូខេហើយការចំណាំរបស់យើងបាទការចំណាំរបស់យើងអក្សរ A ដើរតួជាសំឡេងស្រអឹកហ្នឹងភាគច្រើនគឺវាអក្សរ A វាចាប់ផ្ដើមមុនបាទវាផ្ដើមពាក្យណាបាទវានៅមុខគេអញ្ចឹងភាគច្រើនគឺសំឡេងអក្សរ A ដើរតួជាបងប្អូនបាទឥឡូវមើលទៅដូចពាក្យថា about បាទនេះផ្ដើមមុនគេ B sound b A O U ស្រអោ about b out about okay បាទទីនេះបងប្អូនabout បាទទីបងប្អូនavoid នេះ OI យើងស្អយពីយើងចំណាំណាបងប្អូនបាទ avoid ដល់នេះB sound b ហើយ O ដើរតួជាស្រអាក់ B about អូខេនេះV sound v ហើយ OI ស្រអយavoid D sound avoid អូខេនេះបងប្អូនW គឺ sound v ហើយ AY យើងចំណាំទៅ AY គឺសំឡេងស្រអេអញ្ចឹង away បាទ away អីបងប្អូនទីណាalong អូខេ along អញ្ចឹងបងប្អូនសង្កេតមើលឃើញថាសំឡេង A វាដើរពីមុខវាដើរមុខគេនេះគឺភាគច្រើនគឺសំឡេងបាទ about avoid away along អូខេអញ្ចឹងយើងបន្តទៀតបងប្អូនយើងចំណាំទៀតណាបាទចូលដល់ចំណុចនេះបាទសំឡេងវាដើរតួជាសំឡេងដែរបាទសំឡេងដែរប៉ុន្តែវាអក្សរ A វានៅពីក្រោយបាទឆ្វាគេហៅឆ្វាសោបងប្អូនបាទឆ្វាសោបាទអញ្ចឹងចំណាំទី1គឺវាដើមវានៅពីដើមបាទដើមមុខគេនេះគឺជាច្រើនហើយមួយទៀតវានៅពីក្រោយអក្សរ A នៅពីក្រោយបាទគឺសំឡេងបងប្អូនបាទតោះឥឡូវខ banana បាទ banana បាទ banana បាទ panda បាទ panda អូខេនេះពាក្យ gorilla បាទ gorilla បាទដូចពាក្យគេបងប្អូនពាក្យថា umbrella បាទ umbrella បាទពាក្យទៀតពាក្យដូចជា China បាទ China បាទទៅយើងអាច China បងប្អូនបាទ Canada បាទ Canada បាទជាធម្មតាយើងអាចថាកាណាដាអញ្ចឹងបងប្អូនបាទហ្នឹងហើយអញ្ចឹងអាហ្នឹងវាលក្ខណៈថាដូចបារាំងបងប្អូនបារាំងហើយអង់គ្លេសវាលាយគ្នាអញ្ចឹងបាទអញ្ចឹងអ្វីខ្ញុំអានគឺខ្ញុំសំអាងទៅលើ phonetic symbol សំអាងទៅលើនិមិត្តសញ្ញានៃការអានអញ្ចឹងខ្ញុំមិនចេះអានណាបងប្អូនបាទអញ្ចឹងឬថាពាក្យនេះគឺ China អញ្ចឹងបងប្អូនពាក្យកាណាដាអញ្ចឹងណាគឺ China ព្រោះអក្សរ A គឺសំឡេងChina Canada
បាទពាក្យនេះ banana ដែលជាធម្មតាយើងអាន banana បងប្អូនទូទៅមិនថាទូទៅភាគច្រើនបងប្អូនគាត់អានថា banana គឺភាសាបារាំងបងប្អូនភាសាបារាំង banana បាទអញ្ចឹងយើងអានអង់គ្លេសគឺ banana បាទ banana បាទអញ្ចឹងយើងសង្កេតឃើញថាអក្សរ A គឺនៅសន្លេងនៅខាងក្រោយវានៅខាងក្រោយបងប្អូនបាទនឹងចប់បាទ banana panda gorilla umbrella China Pana ហើយនេះគឺនៅដើម about avoid away along បាទអញ្ចឹងយើងចំណាំចឹងបងប្អូនបាទអញ្ចឹងតាមការចំណាំរបស់ខ្ញុំគឺមានបាទអក្សរ A គឺវាដើរតួទី1បាទទី1គឺវាដើមពាក្យដំបូងគេហើយទី2គឺចុងគេបាទអញ្ចឹងពេលរៀនថ្ងៃនេះគឺអស់បងប្អូនបាទហើយសូមខន្តីពេលតបចំពោះរកកំហុសបច្ចេកបើសិនបើខុសតឡៃណាសូមលោកគ្រូបាទសិស្សបងសិស្សប្អូនរៀនច្បងសាស្ត្រាចារ្យអីជួយកែតម្រូវបន្តបាទបើសិនមានខុសបច្ចេកចំណុចណាជួយ comment អីជាការចែកលេខបាទកែតម្រូវអញ្ចឹងបងប្អូនបាទ So that's all for our video lesson today and please go to YouTube and type Satkaw if you want to learn English from the beginner level and please have subscribe my channel YouTube channel Satkaw or you can follow me or Tam Dan in Khmer with my Facebook. Yeah, my Facebook is also Satkaw. Okay, thank you very much for your watching. Goodbye.